បងសូមស្វាគមន៍ចំពោះការចូលមើលកម្មវិធីផ្នែក design ទាំងអស់នេះហើយនៅក្នុងវីដេអូមួយនេះគឺយើងនឹងសិក្សាផ្ដោតទៅលើការປັບປ rasa កម្មវិធី Adobe Photoshop ដែលជាកម្មវិធីមូលដ្ឋានគ្រឹះនៃការ design ទាំងអស់គ្នាអឺចំពោះការປັບປ rasa នៅកម្មវិធី design គឺយើងមានច្រើនកម្មវិធីមានដូចជាកម្មវិធី Adobe Photoshop, Illustrator, CorelDRAW, InDesign ហើយ Lightroom ជាដើម អ yeah. ើក្នុងចំណោមកម្មវិធីទាំងអស់នោះគឺគេចាប់ចូលជាកម្មវិធីមួយសម្រាប់អ្នក design បាទសម្រាប់ designer ដែលគាត់នឹងចេះគឺត្រូវតែប្រើប្រាស់កម្មវិធីទាំងអស់នោះហើយកម្មវិធីដែលជាមូលដ្ឋានគ្រឹះដែលអ្នកទាំងអស់គ្នាចាំបាច់បំផុតរៀនមុនគេនឹងឯងគឺជាកម្មវិធី Photoshop នេះឯងដែលជាកម្មវិធីមួយដែលมันអាចខ្វះបាន designer ដែលมันចេះ Photoshop គឺมันអាចបាននោះទេបើទោះបីជាគាត់ធ្វើ artwork នៅក្នុងកម្មវិធីផ្សេងដូចជា Illustrator កម្មវិធី Cinema 4D កម្មវិធី Kreator AG ដើមចុងក្រោយគឺនៅតែយកវាមក edit បន្ថែមព ò បន្ថែមពលឺបន្ថែមឲ្យមានភាពរស់រវើកភាពតាក់ទាញជាមួយនឹងកម្មវិធី Adobe Photoshop នេះដដែលអញ្ចឹងនិយាយជារួមកម្មវិធី Photoshop នេះគឺជាកម្មវិធីមូលដ្ឋានគ្រឹះមួយដ៏សំខាន់តកតងជាមួយនឹងផ្នែក design ឥឡូវនេះគឺយើងបានចូលមកដល់ផ្នែកនឹងហើយបាទមកដល់វគ្គជំនាញនឹងហើយហើយជំនាញដែលយើងរៀនដបងនេះគឺកម្មវិធី Photoshop អញ្ចឹងកម្មវិធី Photoshop វាមានតាម version បើវាបច្ចុប្បន្ននេះគឺមានរហូតដល់ version 20ហើយប៉ុន្តែចំពោះមេរៀនយើងរៀនថ្ងៃនេះគឺយើងប្រើកម្មវិធី Photoshop ដែលស្ថនៅក្នុង version CC6 ដែលជា version 1ដែលងាយស្រួលដែរសម្រាប់អ្នកទាំងអស់គ្នា ដែលមិនសូវមានភាពស្មុកស្មាញប៉ុន្មានទេអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចាប់ប្ដាំសិក្សាទៅលើផ្នែកកាត់តរូបភាពដែលប្រប្រាស់កម្មវិធី Adobe Photoshop នេះគឺអ្នកទាំងអស់គ្នាត្រូវតែដម្លើងកម្មវិធី Diversion ដូចគ្នានឹងទៅវិងីស្រួលក្នុងការមើលជីជាងអ្នកទាំងអស់គ្នាដម្លើង Version ខ្ពស់ជាងនឹងឬក៏ទាបជាងនឹងអភិបាកក្នុងការមើលដែរតែបើស្ិនអ្នកទាំងអស់គ្នាគាត់ថាវាមិនជាបញ្ហាសម្រាប់ការមើលរបស់អ្នកទាំងអស់គ្នាទេអូខេអាចប្រប្រាស់បានហើយយើងគ្រាន់តែយើងចាប់ប្ដាំអ្នកទាំងអស់គ្នាតែម្ដងបាទ ចឹងចំណុចទី1ដែលយើងនឹងចាប់ដើមនៅថ្ងៃនេះគឺយើងសិក្សាតកតងជាមួយនឹងការបកកើតនៅ background ជាមួយមុនសិនមុននឹងយើងចាប់ដើមចូលទៅដល់មេរៀនរបស់យើងទៅមុខទៀតការកំណត់ background គឺជារឿងមួយដែលសំខាន់ដែលយើងទីមទាចាំបាច់ត្រូវតែដឹងអឺក្នុងករណីដែលអ្នកទាំងអស់គ្នាចង់បានទំហំឬក៏ຂนาดណាមួយដែលយើងចង់បានជាក់លាក់គឺយើងត្រូវតែកំណត់ຂนาดនិងទំហំនោះផងដែរ តែបំៃយើងធ្វើការ print ចេញមកវាត្រូវតាម standard ហើយឬក៏ត្រូវតាមຂະຫນາດដែលយើងបានកំណត់តែបើសិនយើងអត់បានដាក់ຂະຫນາດឬក៏ដាក់ទំហំវាបានច្បាស់ល្អទេអ្វីដែលជាលទ្ធផលចេញមកគឺវាអត់ដូចតាអ្វីយើងចង់បានទេបាទអញ្ចឹងទីមួយអ្នកនរគ្នាចូលទៅក្នុង page thumbnail ហើយយើងយក page thumbnail យក page thumbnail គឺស្មើនឹងយើងចុចអសកាត់នៅលើ keyboard របស់យើង control + n បាទយើងចុច control + n មក we 1លុបព្រៀងមួយនេះមកឲ្យយើងបាទនៅពេលដែលវាលូតព្រៀងមួយនឹងមកឲ្យយើងត្រង់ចំណុចទី1កន្លែងណាមនេះគឺជាកន្លែងដែលយើងធ្វើការរសេរទៅលើ project របស់យើងដាក់ឈ្មោះទៅលើ project របស់យើងថា project របស់យើងកំពុងតែធ្វើនឹងឈ្មោះអីគេអាហ្នឹងអ្នកទាំងអស់គ្នាចង់ដាក់ឈ្មោះកបានមិនចង់ដាក់កបានអត់មានបញ្ហាទេឥឡូវខ្ញុំដាក់វាថា project 1អ៊ីចឹងទៅបាទជាឧទាហរណ៍ដែលអ្នកទាំងអស់គ្នាត្រូវការដាក់វា យើងចង់តែសេះឈ្មោះវាក៏បានមិនរសេះក៏បានដែរមិនជាបញ្ហាទេបាទអឺបន្តទៀតត定ជាមួយនឹងស ਾਇ រកន្លែងនេះខ្ញុំបាយល់កន្លែងស ਾਇ រកន្លែងនេះសិនមុនយើងចូលកន្លែងព្រីសិតនេះត定ជាមួយនឹងស ਾਇ រនេះបើក្នុងករណីអ្នកទាំងអស់គ្នាកំណត់ទំហំមួយជែកលក្ខខាងក្រៅខ្លួនឯងឧទាហរណ៍ថាអ្នកទាំងអស់គ្នាចង់បានទំហំអឺប្រដ ாய் បាទប្រដ ாய் ផ្ដេកហ្នឹងគឺ2មែត្រ ហើយតតឹងវាកពស់វានឹងគឺ1ម៉ែត្រតែយើងគួកំណត់បែបម៉េចបាទអញ្ចឹងដើម្បីកំណត់ក្រណាត់វាអ្នកនរខ្ញុំមកជួមើកន្លែងនេះកន្លែងនេះគឺមានក្រណាត់ក្រណាត់ដែលធំបំផុតនៅក្នុងកម្មវិធីមួយនេះគឺសង់ទីម៉ែត្រអញ្ចឹងក្រណាត់ដើម្បីបម្លែងសង់ទីម៉ែត្រទៅជាម៉ែត្របានគឺយើងត្រូវកំណត់លេខវាគឺ100សង់ទីម៉ែត្រគឺស្មើនឹង1ម៉ែត្របាទ100សង់ទីម៉ែត្រគឺស្មើនឹង1ម៉ែត្រ អញ្ចឹងកន្លែងនេះគឺអ្នកទាំងអស់គ្នាត្រូវតែកំណត់វាជាសង់ទីម៉ែត្រសិនទើបយើងបំពេញលេខកន្លែងនេះឥឡូវ deixa ខ្ញុំនិយាយមិញថាប្រវែងក្រដាសរបស់យើងផ្ទាំងដេកហ្នឹងបាទ background ដេករបស់យើងណាប្រវែងដេកហ្នឹងគឺយើងយកវា2ម៉ែត្រអញ្ចឹងកន្លែង Y នេះគឺសម្ដៅទៅលើផ្ទាំងដេកបាទបណ្ដោយហ្នឹងបាទសម្ដៅទៅលើបណ្ដោយហ្នឹង2ម៉ែត្រអញ្ចឹងយើងវាយវា200 200សង់ទីម៉ែត្រគឺស្មើនឹង2ម៉ែត្របាទណា 100សង់ទីម៉ែត្រគឺស្មើនឹង1ម៉ែត្រអញ្ចឹងឥឡូវនេះយើងចង់បានវាបដ ாய் វា2ម៉ែត្រគេយើងវាយវា200សង់ទីម៉ែត្រទៅគឺបាន2ម៉ែត្រដែរអានេះកំពោះវាសម្ដៅទៅលើកំពោះ H នេះគឺសម្ដៅទៅលើកំពោះ W នេះគឺសម្ដៅទៅលើប្រវែងវាបាទអញ្ចឹងកំពោះវាខ្ញុំមិននិយាយថាកំពោះវាខ្ញុំយកវា1ម៉ែត្រអញ្ចឹងខ្ញុំយកវា100 100សង់ទីម៉ែត្រអញ្ចឹង100សង់ទីម៉ែត្រអានេះប្រវែង2 2ម៉ែត្រ អាយ៉ានីកំពស់វា1ម៉ែត្របាទចឹងនៅពេលដែលយើងចុច OK លវាមកវានឹងចេញផ្ទាំងបែបនេះមកយើងឃើញទេกระดาษចេញមកព្រេតចាំងអានេះ2ម៉ែត្រហើយកំពស់វានេះគឺគឺ1ម៉ែត្របាទអូខេឥឡូវខ្ញុំចូលខ្វែងវាចោលខ្ញុំ close នេះចោលខ្ញុំចូលវាម្សាទៀតយកពី file យកពី new ហើយខ្ញុំដសេវាពីថា project ម្ដងទៀតបាទ សិបវាបៀបតែ project ម្ដងទៀតហើយយើងកំណត់ទំហំមេដាខ្ញុំយកវា200សង់ទីម៉ែត្រអានេះ100សង់ទីម៉ែត្រចុះទីនេះបើសិនអ្នកៗយកអានេះ100សង់ទីម៉ែត្រវិញ100សង់ទីម៉ែត្រវិញហើយអានេះយើងយក200សង់ទីម៉ែត្រវិញគឺក្ដាររបស់យើងនិងខ្ល้ายដូចជាក្ដារផ្ទោះគឺស្មើនឹងប្រវែងទាំងនេះ 1ម៉ែតហើយកំពោះវារហូតដល់2ម៉ែតវិញអញ្ចឹងវាអូខេលវាមកឃើញក្រដាសវាទៅជាលក្ខណៈបិឆជាងវិញបាទជមុសសំជាក្នុងករណីអ្នកនរគ្នាបង្កើតក្រដាសមកបិឆប៉ុន្តែចិត្តយើងចង់បានព្រះពេចទេតែយើងចង់បានក្រដាសនឹងព្រះពេចដល់មិនចាំបាច់ចូលទៅកំណត់លេខនេះវិញជាងត្រូវធ្វើហ្មងគឺយើងចូលទៅក្នុងអាប់សិនមួយចូលទៅក្នុងពាក្យថាអ៊ីមេជមេនូហើយអ្នកនរគ្នាយកពាក្យថាអ៊ីមេជរូតេសិនហើយយក90ដឺក្រេ ចឹងវានឹងទៅឡាប់ background <coughs> របស់យើងពីបិឆ្លមកព្រេកពីព្រេកមកបិឆ្លឥឡូវនឹងព្រេកអ្នកនរទាំងគ្នាចង់បិឆ្លវិញចូលពីអឺ image menu របស់យើងហើយយកពី image rotation ហើយនឹងយកវា90ដេកឥឡូវនេះវាបានទៅជាกระดาษបិឆ្លវិញណាបាទអាហ្នឹងតកតងជាមួយនឹងការកំណត់ទំហំខាងក្រៅដែលអ្នកនរទាំងគ្នាចង់កំណត់ឲ្យទៅតាមអវ័យដែលយើងចង់បានអាហ្នឹងអ្នកនរទាំងគ្នាធ្វើការវាស់វាស់ម៉ែតខាងក្រៅណាយើងវាស់ប្រវែងទំហំផ្ទះទំហំជាងទំហំអីដែលតទៅតិហោ ធ្វើបែននៅសម្រាប់ដាក់នៅលើខាងក្រោយហាងបកខ្លួនឯងឯខ្លួនឯងបែបមិនមិនអញ្ចឹងយើងមើលទៅក្នុងវាបានច្បាស់លាស់យើងវាស់ហើយតើហើយយើងមកកំណត់វានៅក្នុងទំហំនេះបាទទំហំហ្នឹងបាទយើងចុច control + n បង្កើត background ថ្មីបាទខ្ញុំបញ្ចូលតាកតងជាមួយនឹងអាកម្រនេះតទៀតតតងជាមួយនឹង resolution កន្លែងនេះបាទតតងជាមួយនឹង resolution នេះ គ ouais ឺស so so anyway, ំដៅទៅលើគុណភាពនៃ project របស់យើងគុណភាពនៃរូបភាពឬក៏គុណភាពនៃ artwork របស់យើងបើសិនអ្នកទាំងអស់គ្នាដាក់ resolution នឹងរហូតដល់300បាទ300គឺគុណភាពរបស់យើងនឹងឯងរូបភាពរបស់យើងគឺកាន់តែល្អប៉ុន្តែវាតឹង machine computer របស់យើងវាដាក់តឹងវា꺥ហើយដល់តែវាស៊ីមេខ្ពស់ពេកបើសិនយើងដាក់ resolution រហូតដល់300ហ្នឹងណាអាហ្នឹងជាពួក artwork ដែលអ្នកទាំងអស់គ្នាចង់ឲ្យវាកាន់តែល្អ ហ <laughs> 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 ើយបើសិនជាជាមួយជុំអ្នកនរគ្នាអាចប្រើត្រឹមតែ72បានហើយបាទអឺបើសិនយើងដាក់ដល់300អ្នកនរឃើញលេខឡើងឡើងមិនធម្មតាមែនទេហើយបើសិនយើងដាក់ត្រឹមតែ72ឥឡូវទីហងយើងយើងដាក់វាត្រឹមតែ72ក្រុមលេខវាគឺយើងឃើញតែប៉ុណ្ណេះហ៎ឃើញធ្លាក់នៅសល់តិចអញ្ចឹងមេវាក៏វាស៊ីតិចអឺកុំព្យូទ័រយើងក៏វាដើរស្រួលដែរប៉ុន្តែមិនមែនថាគុណភាពនឹងវាអន់ទេប៉ណ្ណឹងគឺមួយជុំមិនឯងគឺវាអូខេហើយ ពេលយើង print ចេញមកគឺវាបានហើយណាតម្រុំហ្នឹងអឺខាងក្រោមនេះទៀតត定ជាមួយនឹង color color គឺមានពីរប្រភេទដែលខ្ញុំនឹងបង្ហាញដល់អ្នកនរគ្នាដែលគេប្រើប្រាស់ជាទូទៅគឺមានពីរគឺ RGB color និង CMYK color អឺចំពោះប្រភេទ RGB color នេះជាប្រភេទ color ដែលគេប្រើសម្រាប់មើលនៅលើ screen បានមើលនៅលើកញ្ចក់ហើយនឹងប្រើសម្រាប់ print អ្នកទា to ំងគ្នាអាចប្រើវាសម្រាប់ print កបានអាចប្រើវាសម្រាប់មើលនៅលើកញ្ចក់កបានដែរឧទាហរណ៍ថាអ្នកទាំងគ្នាធ្វើ poster មួយសម្រាប់យើងធ្វើការផុសនៅលើអឺ Facebook ផុសនៅលើគេហទំព័រផុសនៅលើ social media ណាក៏ដោយឲ្យតែមើលនៅក្នុងអឺកញ្ចក់និយាយរួមកញ្ចក់ទូរសាពដៃកញ្ចក់ computer ទាំងអស់គេយើងត្រូវតែប្រើប្រាស់ color មួយនេះសម្រាប់យើងធ្វើការកំណត់ color វា តែកំណត់ពណ៌វាដើម្បីមានភាពរស់រវើកពណ៌យើងពណ៌ស្រស់ប៉ុន្តែ color ទី2ត定ជាមួយនឹង CMYK color គឺយើងត្រូវតែកំណត់វាយក CMYK color ក្នុងករណីអ្នកនរគ្នាទៅការ print ចេញជាផ្ទាំងធំធំបាទជាផ្ទាំងធំធំក៏យើងប្រើជាមួយនឹង CMYK color ប៉ុន្តែ CMYK color នេះອາດອາດអាចប្រើជាមួយនឹងការមើលនៅលើ screen បានដែរអាមូលហេតុអីពណ៌ហ្នឹងវាអត់សូវស្រស់ ឥឡូវនេះគឺខ្ញុំនឹងឧទាហរណ៍សម្រាប់អ្នកទាំងអស់គ្នាមើលខ្ញុំបង្កើត background ទី1បាទខ្ញុំបង្កើតអានឹងមួយហើយខ្ញុំយក color mode នេះអាមួយនេះខ្ញុំជ្រើសរើស CMYK color ហើយខ្ញុំបង្កើតមួយទៀត control a សោះอันមួយទៀតបង្កើត background ថ្មីមួយទៀតហើយខ្ញុំជ្រើសអានេះខ្ញុំដាក់វាលេខ2ហើយខ្ញុំដូរ color mode របស់វាខ្ញុំយកវា RGB color វិញអូខេអា color ទាំងពីរនេះគឺខ្ញុំនឹងប្រៀបធៀបឲ្យអ្នកទាំងអស់គ្នាមើល បាទកន្លៅទាំងពីរនេះគឺខ្ញុំនឹងប្រៀបធៀបឲ្យមើលថាតើមានមានភាពខុសផ្លាយគ្នាមិនដែរបាទអឺយើងចាប់ទាញនេះមួយមកខ្ញុំចុចទាញនេះមួយទាញវាទៅម្លិះអញ្ចេះដើម្បីយើងស្រួលបានមើលបាទខ្ញុំចូលទៅក្នុងឧបករណ៍ចាក់ពណ៌នេះគឺខ្ញុំចុចកន្លែងនេះហើយខ្ញុំដោពណ៌វាខ្ញុំដាក់ពណ៌ខៀវទាញវាផុតចុចវាឲ្យទាញវាផុតទៅគឺបានខៀវអូ បងយើងទាញវាមកក្រុមចេះពណ៌រៀងក្មៅអីចេះវាមានខៀវលាយអ៊ីចឹងដែរអាហ្នឹងយើងអាចទាញបានណាចុចឲ្យរំកលវាទាញចុះទីខាងក្រោមអីចាំបានពណ៌ណាយើងជុប thumb ហ្នឹងទៅបាទយើងចុចទាញអាហ្នឹងទៅហើយមួយទៀតតកតងជាមួយនឹង color ដែរវាមានច្រើនអ្នកទាំងអស់គ្នាអាចចុចលឺ option ទាំងអស់ហ្នឹងទៅយើងចុចលេងទៅវានឹង load mode តាមហ្នឹងហើយ crush អានេះមើលទៅវាមាន mode แบบ match បែបហ្នឹងយើងរៀនចុចលេងទៅលើវាណាมันมันជីជាប់អីទៅអាហ្នឹងបាទឥឡូវយើងដឹងមួយ color នេះវិញទាញវាអាផត ខ្ញុំចាក់ពណ៌នៅលើពណ៌ RGB color នេះ RGB color background ហ្នឹងហើយខ្ញុំចុចនៅក្នុងឧបករណ៍មួយចាក់ពណ៌នេះជាឧបករណ៍ចាក់ពណ៌ចុចលើឧបករណ៍មួយនឹងមកចុចពណ៌ចាក់ពណ៌លាវាហើយខ្ញុំចុចទៅលើ background នេះដដែលខ្ញុំមកដូរពណ៌តានេះចុចអាហ្នឹងអញ្ចឹងពណ៌ទាំងពីរហ្នឹងអ្នកទាំងអស់គ្នាឃើញថាមានភាពខុសខ្លាំងគ្នា RGB color មានពណ៌ខៀវដែលស្អាតជាងអានេះទៅជាពណ៌ដូចជាពណ៌ផ្ទៃមេឃទៅវិញ តែតាមពិតទៅគឺយើងចាក់ពណ៌នេះនេះពណ៌មែនតើគឺពណ៌ហ្នឹងតែដល់ពេលយើងអឺមើលតើអានេះគឺជាពណ៌ផ្ទៃមេឃអញ្ចឹងបានថា CMYK color បើសិនយើងមើលនៅក្នុង screen វាអត់សូវស្អាតទេប៉ុន្តែនៅពេលដែលយើងព្រីនចេញមកវាល្អអញ្ចឹងតែ RGB color យើងមើលនៅក្នុង screen ស្អាតតែប៉ុន្តែព្រីនចេញមកអត់សូវល្អអាហ្នឹងវាមានភាពខុសផ្លាយគ្នាប៉ុណ្្នឹងឯងអញ្ចឹងមុនយើងចាប់ដានធ្វើកិច្ចការងារយើងត្រូវដឹងថាតើកិច្ចការងារដែលយើងធ្វើចេញមកហ្នឹងគឺយើងធ្វើសម្រាប់ផុសនៅលើ Facebook ឬក៏ផុសនៅលើគេហទំព័រមើលសម្រាប់នៅលើស្គ្រីនឬក៏សម្រាប់ធ្វើការព្រីនចេញជា banner ធំធំបាទអាហ្នឹងតក្កតងជាមួយនឹងការកំណត់ color ត្រង់ហ្នឹងឯងអូខេឥឡូវខ្ញុំខ្វាយវាចោលខ្ញុំចូលពាក្យថា no ខ្ញុំអត់ save ទេហើយខ្ញុំខ្វាយវាចោលតិចនេះខ្ញុំចូលទៅបង្កើត background ម្ដងទៀតដើម្បីបង្ហាញអ្នកទាំងអស់គ្នាពីការកំណត់ background មួយបែបទៀតបាទចុច control + n យើងបានផ្ទាំងមួយនឹងដដែលសម្រាប់យើងធ្វើការកំណត់ background យើងមិញអម្បាញ់មិញនេះគឺខ្ញុំបង្កើត background ឲ្យខ្ញុំពយោគត定ជាមួយនឹងขนาดដែលយើងកំណត់ដល់ខ្លួនឯងហើយយើងចង់កំណត់ขนาดជាសង់ទីម៉ែត្រជា A4 អ្នកទាំងអស់គ្នាអាចកំណត់ដល់ខ្លួនឯងបានប៉ុន្តែប្រ ང་ ចំណុច lain preset កន្លែងនេះបើសិនអ្នកទាំងអស់គ្នាចង់ជ្រើសขนาด background ដែលមានស្រាប់នៅក្នុងនឹងដែលវាឲ្យយើងឧទាហរណ៍ថាអ្នកទាំងអស់គ្នាចង់បានกระดาษ A4 A3 A5 ដែលជាដើមគឺមាននៅក្នុងហ្នឹងគឺមានขนาดរបស់វាក្នុងហ្នឹងឲ្យអញ្ចឹងដល់អ្នកនរទាំងអស់គ្រាន់តែចុចទៅលើ view ហើយយកពាក្យថា international paper ក្នុងហ្នឹងវានឹងមាន size បាទមាន size ក្នុងហ្នឹងកំណត់ឲ្យយើងមាន A4 A5 A6 A3 អញ្ចឹងទៅមានទំហំกระดาษក្នុងហ្នឹងទាំងអស់ដូចអ្នកនរទាំងគ្នារៀន Word Excel យ៉ាងមានទំហំក្រដាសក្នុងហ្នឹងទាំងឡាយអាចសិក្សាឬក៏អាចស្លេចទៅលើขนาดណាមួយដែលអ្នកនរទាំងគ្នាចង់បានហើយនៅពេលដែលអ្នកនរទាំងគ្នាស្លេចទៅលើขนาดហ្នឹង layout វានឹងលូតឲ្យកន្លែងនេះ auto តែម្ដង ទៅបាយអានិវាលោតជាសង់ទីម៉ែត្រក៏ដោយជាមីលីម៉ែត្រក៏ដោយມັນជាបញ្ហាទេសំខាន់គឺក្រណាត់វាចេញមកกระดาษ A កណាត់ A4 ប៉ុណ្ណឹងឯងហើយ resolution វាដូចគ្នាអញ្ចឹងអ្នកនរគ្នាធ្វើការកំណត់វាដូចគ្នាអ្នកខាងចង់មកប្រមាណបានទៅដាក់ទៅអូខេខ្ញុំយកវាត្រឹមតែ72ហើយនេះវាមាន color RGB color និង CMYK color ដូចខ្ញុំបានបង្ហាញមកអញ្ចឹងអញ្ចឹង តេតតងជាមួយនឹងការបង្កើត background គឺមានប៉ុណ្ណឹងឯងអត់មានអាជាលក្ខណៈស្មុគស្មាញទេជាមួយនឹងការបង្កើតវាដូចខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតថាមុនដំបូងមុនយើងចាប់ដ ᅡ ំធ្វើកិច្ចការងារតេតតងជាមួយនឹងការងារ design អ្វីដែលអ្នកនរអ្នកនរគ្នាត្រូវតែច្បាស់បង្កើតមែនតែនគឺតេតតងជាមួយនឹងការកំណត់ក្រណាត់ទំហំនៃកដាសរបស់យើងបើមិនជាយើងកំណត់ក្រណាត់នៃកដាសរបស់យើងមិនត្រឹមត្រូវទេនៅពេលដែលការងាររបស់យើងធ្វើចេញមកហើយ វានឹងមិនទទួលបានលទ្ធផលល្អទេពីហោដែលរកនេះចង់បាន2មែត្រស្រាប់តែមិនបានកំណត់ក្រដាស់ត្រឹមត្រូវហើយស្រាប់តែចូលមកដល់ព្រាមបើកព្រាមធ្វើព្រាមវាត្រូវខ្នាតគ្នាដល់ពេលដែលយើងចង់បរិភពរួមអីគុណភាពរូបភាពរបស់យើងវាខូចវាបាយអញ្ចឹងណាវាធ្វើឲ្យរូបភាពរបស់យើងវាមិនល្អបាទតែបើសិនអ្នកនរទាំងនេះដាក់ខ្នាតត្រឹមត្រូវគុណភាពរូបភាពរបស់យើងក៏វាល្អដែរហើយមួយទៀតតកតជាមួយនឹង resolution បើសិនអ្នកនរទាំងនេះដាក់ resolution ដែលត្រឹមត្រូវវានឹងបានគុណភាពល្អតាម អើតាមដល់ដែរបាទអាចយកវាពីចន្លោះ72ដល់300ដែលអ្នកនរអរគ្នាអាចដាក់ resolution បានប៉ុន្តែដូចខ្ញុំបង្ហាញអញ្ចឹងថាដាក់រហូតដល់300វាធ្វើឲ្យម៉េនឹងវាធំពេកបាទវាធំពេកទៅធ្វើឲ្យម៉ាស៊ីនកុំព្យូទ័រយើងនឹងប្រប៉ាក្នុងការរត់ជាមួយនឹងការងាររបស់យើងណាស់ហើយយុទ្ធទៅ print ទៅក៏គេលឺដែរអ្នក print ហ្នឹងគេថាអូយដាក់ម៉េធំពេកប្រប៉ាក្នុងការ print បាទអាហ្នឹងមួយ ហើយ uhm មួយទៀត color ក៏ដូចគ្នាដែរបើសិនយើងចេះປັບປ ρά ປ្រះ color ក្នុងការធ្វើវាវាចេញមករូបភាពរបស់យើងក៏វាស្អាតដែរតែបើសិនអ្នកនរអគ្គនីកំណត់ color ມັນបានត្រឹមត្រូវវាចេញមកទៅតាមនឹងដែរបាទអញ្ចឹងចំណុចទី1នេះគឺអស់ហើយតកតងជាមួយនឹងរូបរៀងរបស់វាប៉ុណ្ណឹងដែលខ្ញុំចង់បង្ហាញអ្នកនរអគ្គនីជាមួយនឹងកម្មវិធីមួយនេះបាទឥឡូវនេះចូលដល់មកផ្នែកខាងនេះម្ដង ម <mobly>. ុននឹងយើងចូលទៅដល់មេរៀនបន្ទាប់ទៀតគឺខ្ញុំនឹងបង្ហាញតែផ្នែកខាងនេះគេហៅអីហើយផ្នែកខាងនេះហៅអីហើយខាងលើហ្នឹងហៅអីហើយផ្នែកខាងនេះគេហៅ tool បាទជាផ្នែក tool ជាឧបករណ៍សម្រាប់យើងយកមកធ្វើវាហើយឧបករណ៍ទាំងនោះមានច្រើនមានឧបករណ៍សម្រាប់ select ឧបករណ៍កាត់ឧបករណ៍លុបឧបករណ៍អីមានក្នុងនឹងទាំងអស់បាទហ្នឹងមកផ្នែកខាងហ្នឹងជាឧបករណ៍ហើយកន្លែងខាងនេះគេហៅថា option របស់ property ឯកជាតំបានដែលយើងទុករាល់ property របស់យើងដែល property នេះគឺសំដៅទៅលើរាល់កិច្ចការងារដែលយើងធ្វើគឺវាមានទូនីតិសម្រាប់យើងធ្វើកែ edit ឬក៏ផ្លាស់ប្ដូរនៅកន្លែងនឹងបានដូចជាមាន layer ដូចជា color ដូចជាអីគឺជាកន្លែងទុក property របស់យើងរាល់ project របស់យើងដែលយើងធ្វើហ្នឹងបាទហើយខាងលើនេះគេហៅ menu បាទ option menu របស់យើងយើងចូលទៅក្នុង menu 1 1 1ហ្នឹងគឺវាមាន option load ទៅក្នុងហ្នឹងសម្រាប់យើងធ្វើការ lock ចូលទៅក្នុងហ្នឹងបាទយើងធ្វើការ lock log in ចូលទៅក្នុងហ្នឹងណាយើងចង់ចូលបែបមួយបែបមួយឯនឹងយើងយកតាមហ្នឹងមកហើយតាក់តងជាមួយនឹង workspace របស់យើងនេះយើងជ្រើស workspace មួយដែលវាឲ្យអូតូម៉ាទិចមកគឺយើងយក workspace default ហ្នឹងគឺចេញរូបរាងបែបហ្នឹង បាទអ្នកនរអ្នកនរគ្នាជ្រើសរើស work space បែបផ្សេងវាចេញជារាងរូបរៀង web ផ្សេងមកទីហើយយកបែប photography អញ្ចឹងវាចេញ mode ផ្សេងហើយសិនយើងយក work space បែប painting វាចេញ mode ផ្សេងអញ្ចឹងតើស្អិតទៅលើអ្នកនរគ្នាជ្រើសរើសទេតម្រូវជាមួយនឹង work space ហ្នឹងគឺសំដៅទៅលើផ្ទាំងផ្ទាំងនៃរូបរៀងរបស់កម្មវិធីរបស់យើងដែលយើងងាយស្រួលក្នុងការយល់អញ្ចឹងជាទូទៅគឺខ្ញុំយកវា default នេះ វាចេញមកមានរូបរាងបែបហ្នឹងហើយវាមិនសូវជាបតាក់ភ្នែកប៉ុន្មានទេក្នុងការមើលហើយក៏មិនសូវជាស្មុកស្មាញប៉ុន្មានដែរហើយត្រង់ចំណុចនេះវិញគឺជា option បាទ option property របស់យើងเรียกគ្នាដែរនៅពេលដែលយើងចុចទៅលើ tool ណាមួយគឺវានឹងមាន option property វាលោតនៅកន្លែងហ្នឹងសម្រាប់យើងធ្វើការកំណត់មានក្នុងក្នុងទាំងអស់ទៀតយើងចុចកន្លែងនេះគឺវាមានចំនួនលេខឬចំនួន option នេះផ្សេងមិនផ្សេងសម្រាប់យើងធ្វើការ edit លើវា អឺយើងនឹងចាប់ផ្ដើមសិក្សាទៅលើរូបរាងទាំងអស់ហ្នឹងឬក៏ធូរទាំងអស់ហ្នឹងនៅពេលដែលយើងចូលមេរៀនបន្ទាប់ទៀតដូច្នេះក្នុងមេរៀនទី1នេះគឺមានប៉ុណ្ណឹងឯជប់គ្នាជាមួយនឹងមេរៀនរបស់យើងជាបន្តទៀតផងដែរ